បាទសួស្តីពុកម៉ែបងប្អូនបាទទាំងអស់គ្នានៅក្នុង YouTube បាទថ្ងៃនេះគឺខ្ញុំចេញវីដេអូដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃទៀតហើយណាបងប្អូនណាបាទដោយការពីម្សិលមិញដែរណាបងប្អូនគឺបងប្អូនបានចេញមកវីដេអូដើម្បីឲ្យបងប្អូនយកទៅលេងបាទ free ជូនឲ្យពុកម៉ែបងប្អូនបាទហើយសម្រាប់ថ្ងៃនេះក៏មានលេខបាទ free ចំនួនមួយថ្ងៃទៀតឲ្យពុកម៉ែបងប្អូនយកទៅលេងដែរណាបងប្អូនបាទអញ្ចឹងកុំភ្លេចបងប្អូនអ្នកដែលគាត់អត់ទាន់ Subscribe បាទជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយបើសិនជាគាំទ្របាទហើយនឹងលើកទឹកចិត្តបងប្អូនបាទសូមជួយចុច Like ដើម្បីជាការបាទគាំទ្របន្ថែមទៀតដើម្បីឲ្យបងប្អូននឹងមានកម្លាំងចិត្តបាទធ្វើវីដេអូដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងទេសម្រាប់ថ្ងៃបាទកាលពីម្សិលមិញបាទបងប្អូនសូមនិយាយបន្តិចណាបងប្អូនណាបាទសម្រាប់កាលពីម្សិលមិញបាទចឹងកាលពីម្សិលមិញវាបានល្អប្រសើរដែរណាបងប្អូនណាល្អប្រសើរបាទចំពោះម៉ោង 6:30 នាទីបាទចឹងបងប្អូនសូមរៀបរាប់តែម្ដងចំពោះកាលពីម្សិលមិញបាទថ្ងៃទី1បាទចឹងចេះបងប្អូនណាបងប្អូនសូមបង្ហាញនៅលទ្ធផលបន្តិចដើម្បីបាទមុននឹងផ្ទៀងផ្ទាត់នៅលទ្ធផលបាទតម្រុយបងប្អូនឲ្យបងប្អូនយកទៅលេងកាលពីម្សិលមិញបាទអញ្ចឹងបងប្អូនគាត់មើលលទ្ធផលម៉ោង 4:30 នាទីមុនណាបងប្អូនណាបាទសម្រាប់ម៉ោង 4:30 នាទីបាទបងប្អូនសុំហៅលេខតែ2ខ្ទង់ទេណាបងប្អូនណាបាទសម្រាប់លេខ3ខ្ទង់បងប្អូនអាចបាទឆែកមើលនៅលើអេក្រង់នេះខ្លួនឯងបានបាទអញ្ចឹងបងប្អូនសុំហៅតែម្ដងបាទសម្រាប់ប៉ុស A បាទគឺចេញ99បាទសម្រាប់ប៉ុស B គឺចេញ12បាទប៉ុស C គឺចេញ49ណាបងប្អូនណាបាទ49បាទហើយសម្រាប់ប៉ុស D គឺចេញ19បាទអញ្ចឹងវាបាទកាលពីម្សិលមិញម៉ោង 4:30 នាទីបាទលេខបងប្អូនអត់បានចូលទេណាបងប្អូនណាសម្រាប់បាទលេខត្រេងនិងលេខអូខ្ទង់បាទដោយសារពេលថ្ងៃគឺបងប្អូនឲ្យអូ0បាទហើយប៉ុន្តែចំពោះ0នេះបាទបងប្អូនខ្លះបាទកាលពីម្សិលមិញគឺឆ្នោតសៀមណាបងប្អូនណាបាទឆ្នោតសៀមអញ្ចឹងបងប្អូនគាត់យកទៅលេងមានបងប្អូនគាត់យកលេខបងប្អូនហ្នឹងបាទម៉ោង 4:30 នាទីហ្នឹងគាត់ចូលទៅលេងឆ្នោតវៀតណាមអធិស្ឋានបាទឆ្នោតសៀមបាទអញ្ចឹងវាចេញបាទ05ណាសម្រាប់ឆ្នោតសៀមគឺចេញ05អញ្ចឹងមានបងប្អូនខ្លះគាត់យកទៅអូខ្ទង់បាទអូ0ហើយនឹងលេខត្រេងបាទ04ហើយ05បាទគាត់ដាក់លើក្រោមណាបងប្អូនណា04 05និង03បាទអញ្ចឹងវាចេញ05បាទអញ្ចឹងវាបានត្រូវលេខត្រេងផងបាទនិងលេខអូខ្ទង់ផងបាទកាលពីម្សិលមិញបានវាចូលលេខឆ្នោតសៀមវិញណាបងប្អូនណាបាទសម្រាប់កាលពីម្សិលមិញបាទអញ្ចឹងយើងមើលលទ្ធផលម៉ោង 6:30 នាទីបន្តិចណាបងប្អូនបាទលទ្ធផលម៉ោង 6:30 នាទីបាទប៉ុស A បាទសម្រាប់ប៉ុស A គឺមាន4ប៉ុសណាបងប្អូនណាបាទសម្រាប់ប៉ុស A គឺមាន4ប៉ុសបាទសម្រាប់លេខដំបូងបាទលេខប៉ុសដំបូងគឺមាន65បាទ72បាទ07បាទនិង23បាទសម្រាប់ប៉ុស A បាទហើយសម្រាប់ប៉ុសក្រោមបាទសម្រាប់ប៉ុសក្រោមគឺមានបាទប៉ុស B គឺ50គាត់បាទប៉ុស C គឺ93បាទប៉ុស D គឺ53បាទសម្រាប់លេខ2ខ្ទង់បាទអញ្ចឹងបងប្អូនអាចមើលបន្ថែមទៀតសម្រាប់លេខ3ខ្ទង់បាទនៅលើអេក្រង់នេះបាទហើយបងប្អូនក៏សូមបញ្ជាក់បន្តិចណាបងប្អូនណាអ្នកដែលគាត់មើលវីដេអូបាទជួយមើលរហូតពីដើមរហូតដល់ចប់ផងព្រោះថ្ងៃនេះគឺបងប្អូនចេញមកបញ្ជាក់ទៅដល់ពុកម៉ែបងប្អូនបន្តិចបាទដោយសារថ្ងៃនេះគឺបងប្អូនមានបាទចង់ប្រាប់នៅបងប្អូនបាទបន្តិចបាទបើសិនជាបងប្អូនណាដែលគាត់ចង់បានលេខឆ្នោតខ្មែរណាបងប្អូនណាបាទឆ្នោតខ្មែរគឺបងប្អូនអាចធ្វើឲ្យបងប្អូនបានបាទបើសិនជាបងប្អូនចង់បានគឺបងប្អូនអាចភ្ជាប់សេវាទៅគឺបងប្អូនបាទត្រៀមនឹងធ្វើឲ្យពុកម៉ែបងប្អូនបាទជាប្រចាំថ្ងៃបាទហើយចឹងបញ្ជាក់ណាបងប្អូនណាសម្រាប់ឆ្នោតខ្មែរគឺបងប្អូនឲ្យតែ2វេនទេបាទគឺឲ្យមានតែ2វេនទេអាស្រ័យទៅលើពុកម៉ែបងប្អូនដោយថាគាត់ចង់លេងបាទម៉ោងណាអញ្ចឹងគាត់អាចបញ្ជាក់ប្រាប់បងប្អូនបានគឺបងប្អូនធ្វើជូនបាទអាហ្នឹងសម្រាប់អ្នកដែលភ្ជាប់សេវាណាបងប្អូនណាបាទហើយក៏បងប្អូនបានចេញនៅលើ YouTube ដែរសម្រាប់ឆ្នោតខ្មែរប៉ុន្តែបើសិនជាបងប្អូនដែលគាត់ចង់បានយកទៅលេងគឺបងប្អូនបញ្ជាក់ជូនណាគឺបងប្អូនធ្វើឲ្យជាប្រចាំថ្ងៃបាទភ្ជាប់សេវាលេងជាមួយបងប្អូនបាទអញ្ចឹងបងប្អូនមើលទម្រង់ Facebook បងប្អូនបន្តិចណាបងប្អូនដាក់នៅលើអេក្រង់នេះបាទសម្រាប់លេខទូរស័ព្ទបាទបងប្អូនអាចតាក់ទងមកតាមរយៈ088ណាកតុយ615បាទសម្រាប់លេខ011គឺបងប្អូនបាទឈប់ប្រើហើយដោយសារមានបញ្ហាបាទអញ្ចឹងបងប្អូនប្រើតាមមួយខ្សែទេណាបងប្អូនណា088អញ្ចឹងបងប្អូនអាចតាក់ទងមកបាន
បាទចឹងបងប្អូនកុំឲ្យបងប្អូនក៏រងចាំយូរបាទសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី2បាទចឹងបងប្អូនបានធ្វើត្រៀមរួចហើយបាទចឹងបងប្អូនតាមដានទស្សនាទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី2បាទខែថ្មីណាបងប្អូនណាខែ4បាទ2021បាទសម្រាប់តម្រុយលេខឆ្នោតបងប្អូនបាទសម្រាប់ថ្ងៃនេះគឺបងប្អូនព្រីជូនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទសម្រាប់ម៉ោង4បាទនិងម៉ោង6បាទគឺបងប្អូនធ្វើចំនួន2វេនបាទអញ្ចឹងបងប្អូនសុំហៅតែម្ដងណាបងប្អូនណាសម្រាប់តម្រុយថ្ងៃនេះហើយបងប្អូនក៏សុំបញ្ជាក់បន្តិចណាបងប្អូនណាថ្ងៃនេះគឺបងប្អូនព្រីបាទនឹងបញ្ជាក់ប៉ោះជូនទៅដល់ពុកម៉ែបងប្អូនហើយបើសិនបងប្អូនណាដែលគាត់ជឿជាក់ណាគាត់អាចភ្ជាប់សេវាជាមួយបងប្អូនបានលេងជាប្រចាំខែបាទសម្រាប់បងប្អូនណាដែលគាត់អត់តន់ជឿជាក់គាត់អាចតាមដាន YouTube បន្តិចទៀតក៏បានដែរណាបងប្អូនបាទអត់អានេះអត់បង្ខិតបង្ខំចិត្តបងប្អូនទេណាបើសិនណាបងប្អូនជឿជាក់បងប្អូនអាចបាទចូលលេងជាមួយបងប្អូនបានបាទហើយអញ្ចឹងបងប្អូនសុំហៅតែម្ដងបាទលេខដំបូងគឺមាន68បាទ14បាទ82បាទ53បាទបងប្អូនណាលេខចុងក្រោយគឺ53បាទហើយសម្រាប់ថ្ងៃនេះបាទលេខអូសខ្ទង់បាទមានម៉ោង4និងម៉ោង6បាទអញ្ចឹងសម្រាប់ម៉ោង4បងប្អូនអាចអូស8ណាបងប្អូនណាបាទអូស8បាទម៉ោង4អូស8បាទម៉ោង6បាទអូស5ណាបងប្អូនណាបាទម៉ោង6អូស5បាទបាទហើយសម្រាប់លេខ3ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺមាន827ណាបងប្អូនណា827គុណបាទគុណប៉ោះណាបងប្អូនណាគុណលេខផងនិងគុណប៉ោះផងបាទហើយសម្រាប់មួយក្របទៀតគឺមាន846បាទគុណដូចគ្នាបាទអញ្ចឹងបងប្អូនអាចដាក់លេងបានទាំងម៉ោង4និងម៉ោង6បាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានច្រើនបន្តិចណាសម្រាប់លេខបញ្ជាក់ប៉ោះបាទសម្រាប់លេខបញ្ជាក់ប៉ោគឺមានបាទ82បាទ53និង46បាទអញ្ចឹងបងប្អូនអាចយកទៅលេង BC ណាបងប្អូនណាបាទសម្រាប់យកទៅលេង BC បាទសម្រាប់លេខបញ្ជាក់ប៉ោគឺមានប៉ុណ្ណឹងណាថ្ងៃនេះរៀងច្រើនបន្តិចណាបងប្អូនបាទហើយបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏ព័ន្ធ Facebook ដែលបងប្អូនបានដាក់ខាងលើអំបញ្ញមិញបាទអញ្ចឹងបងប្អូនអាចបានបញ្ជាក់នៅតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចណាបងប្អូនណាបាទបានបញ្ជាក់មិញយើងទៅមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចណាបងប្អូនបាទបងប្អូនសម្រាប់តម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញណាបងប្អូនណាបាទអញ្ចឹងម៉ោង6គឺវាចូលបាទចូលអូសខ្ទង់កៅណាបងប្អូនណាមិញអត់បានបញ្ជាក់បាទអធិស្ឋានបាទមិញបងប្អូននិយាយបាទហួសសម្រាប់ម៉ោង6ហួសបន្តិចណាបងប្អូនបាទអញ្ចឹងកាលពីម្សិលមិញម៉ោង6គឺបានចូលអូសខ្ទង់បាទអូសកៅណាបងប្អូនណាបាទអូសកៅប៉ូសេបាទហើយសម្រាប់លេខពិសេសគឺបងប្អូនឲ្យ92បាទអញ្ចឹងវាចេញ93កាលពីម្សិលមិញណាវាចេញចំប៉ោះដែរតែវាចេញឡើងមួយក្របបាទហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់លេងបាទគាត់អាចដឹងហើយព្រោះថាលេខបងប្អូនពេលខ្លះគឺវាអាចឡើងមួយក្របឬក៏ចុះមួយក្របអញ្ចឹងបើសិនណាបងប្អូនអ្នកគាត់យកទៅលេងគឺគាត់អាចឡើងមួយក្របបាទក៏បានឆ្លាញ់ឡើងក៏បានឆ្លាញ់ចុះក៏បានស្រេចទៅលើបងប្អូនណាបាទអញ្ចឹងបងប្អូនអាចឡើងចុះតាមនឹងទៅណាបងប្អូនបាទអញ្ចឹងកាលពីម្សិលមិញបានចូលអូសខ្ទង់បាទហើយនឹងប្រឆិតប៉ោះផងដែរសម្រាប់ប៉ោះសេបាទស្ដាយមួយក្របណាបងប្អូនបាទអញ្ចឹងបងប្អូនចង់បញ្ជាក់មានតែប៉ុណ្្នឹងទេណាបងប្អូនណាបាទកាលពីម្សិលមិញបាទអញ្ចឹងសម្រាប់ថ្ងៃទី2នេះបាទសម្រាប់ថ្ងៃទី2នេះបាទសម្រាប់ថ្ងៃទី2នេះក៏ជូនពរឲ្យពុកម៉ែបងប្អូនហេងបាទគាត់មើលសារឡើងវិញក៏បានដែរណាបាទខ្លាចគីឡូមើលអត់តន់មិញណាបាទសម្រាប់ថ្ងៃទី2នេះឲ្យបងប្អូនហេងបាទទាំងអស់គ្នាបាទជួបតែសំណាងល្អបាទអញ្ចឹងបងប្អូនមានតែប៉ុណ្្នេះទេណាបងប្អូនណាបាទ